បានធ្វើការគោរពគ្រប់ពេញចង់ពីលេខ0ដល់លេខ9របស់ធនាគារ A ស៊ីដាធនាគារជាតិបានធ្វើការគោរពគូតតឆ្នាំមានតែម្ដងបងចាបងមិនទៀតហើយគាត់បានយកលេខទូរស័ព្ទគឺ3000បងណាចានេះចូលបងចាចាគាត់បានយកលេខទូរស័ព្ទគឺមាន3000បងណាគឺប្រព័ន្ធទី1មាន1000ស្មាតប្រព័ន្ធទី2 1000សេខាប្រព័ន្ធទី3គឺ1000ទឹកហ្វូនបងចាចាបានធ្វើការគោរពគ្រប់ពេញចង់បានធ្វើលេខទូរស័ព្ទដៃគឺមានលេខមានលេខ0965321864ណាបងចាបាទសូមអបអរសាទរណាបងបានជះប្រាក់$10,000ពីស្ថាប័នធនាគារ A ស៊ីដានិងធនាគារជាតិធ្វើការគ្រប់គ្រងតបឆ្នាំមានតែម្ដងរបស់អ្នកស្រីម៉ែនសបនលោកកញ្ញាចឹកមេលោកកញ្ញាជាតនណាបងចាចាអញ្ចឹងពេលដែរបងស្រីបានដឹងពីលេខទូរស័ព្ទដៃរបស់បងបានជាប្រាក់$10,000ដូច្នេះបើតើបងស្រីមានអារម្មណ៍យ៉ាងម៉េចដែរបងសบายសบายណាមិនសบายបានលុយអូខេសบายចិត្តណាបងណាចាអញ្ចឹងថាបានធនាគារ AC ណាមានជម្រើសបងពីរបងណាចាចាបាទជម្រើសទី1បងអាចបដូរហូតទឹកប្រាក់របស់បងនៅទីទីស្រុកពេញសាខាទី12ចិត្តមន្ទីរពេទ្យសាលាម៉ែចង្អាយ100ម៉ែជាប់នឹងស្រុកព័រមានណាបងចាចាបាទហ្នឹងជម្រើសទី1សូមបញ្ជាក់បងណាចាជម្រើសទី2លេខបងអាចឲ្យស្ថាប័នធនាគារ AC ដានឹងកញ្ចក់ទូទាត់ CTN តំណាងវត្តបងទៅដល់គេអាថានៅស្អែកបងណាចាចាអញ្ចឹងបងស្រីមានត្រីរៀងទី10ហើយបងណាក្នុងចំណោម10ឆ្នាំបងណាចាចាត្រីគឺជាអតិជនទី10ចុងក្រោយគេផងទេបងចាបាទបងចាំត្រីរៀងបងទេត្រីរៀងទី10បាទក្នុងចំណោមអតិជនប្រហែលអ្នកដែរ10អ្នកបាទ10អ្នកណាបងណាអញ្ចឹងបងស្រីជឿជម្រើសមួយណាដែរបងថាម៉េចបងថាម៉េចបងស្រីយកជម្រើសទៅដល់គេហដ្ឋានឬក៏អាក់ម៉ូបាល់ខ្លួនឯងផ្ទាល់ដែរបងមកគេហដ្ឋានបងអូខេសម្រាប់ចិត្តទៅដល់គេហដ្ឋានគឺជាផ្ទះរបស់បងបងណាចាអញ្ចឹងខាងបងសូមជួយបងបងមានឈ្មោះអ្វីដែរបងខ្ញុំឈ្មោះសុនស្រីនិចមានឈ្មោះអ្វីដែរបងសូមបញ្ជាក់បងណាសុនស្រីនិចសុនស្រីនិចបងសុនស្រីនិចមានអាយុប្រហែលហើយបងអាយុ27ឆ្នាំ27ឆ្នាំមានគ្រួសារហើយនៅហ្មងនៅហើយបងនៅតែអត់ទាន់មានគ្រួសារទេបងណាចាចាអញ្ចឹងបងស្រីសោះថ្ងៃប្រកបបងរបស់អ្វីដែរបងអឡូជួយសួរបងតើបងស្រីសោះថ្ងៃប្រកបបងរបស់អ្វីដែរបងអឺខ្ញុំលក់ផ្ទះមិនដែរបងលក់ផ្ទះបងលក់ផ្ទះអីលោកស្ទៀងណាបងល្ងងណាចាចាតែជាងខាងបងចង់ជួបបងម្ដងទៀតបងសុខថ្ងៃនោះនៅតាមខេត្តគូរីនេះព្រមពេញបងនៅតាមខេត្តខេត្តមួយណាដែរបងខេត្តសៀមរាបនៅខេត្តសៀមរាបក៏បងល្ងងអ្វីដែរបងធ្វើការលក់ផ្ទះនេះបងណាធ្វើការខាងលក់ផ្ទះណាចាចាតែជាងខាងបងស្រីជឿត្រកគេថានេះបងស្រីមានធ្វើទូសាទេមានតាអត់ទូសាមានបងណាចាចាអត្តរៀនបានបងមានទេបងមានមានអូខេអញ្ចឹងរូបថតរបស់បងតើបងស្រីមានដែរទេបងមានមានបងមានអូខេមានណាបងណាចាអញ្ចឹងបងត្រៀមចំផ្ទះរបស់បងនឹងឯកសារមួយចំនួនបងណាដូចជាអត្តសញ្ញាណប័ណ្ណនិងលេខទូរស័ព្ទនិងរូបថតកុំឲ្យបាត់បងឲ្យសោះសំខាន់ទីលេខទូរស័ព្ទដៃបងណាចាចាបាទសំខាន់ទីលេខទូរស័ព្ទដៃអញ្ចឹងជាការរបស់បងស្រីមិនតំណាងការជាមួយបងកុងតើទេបងណា
ចាចាហើយបងក៏មិនទាន់បានលេខកងគណនីទុកទឹកប្រាក់បង10000ដុល្លារទៀតបងណាចាហើយបងមិនបានដេញចូលអង្គការជួបបានពិសេសទៀតបងណាគឺជាគាត់ជាអ្នកទុកទឹកប្រាក់10000ដុល្លារហើយគាត់ជាអ្នកកាន់កាប់ពលាគីអេស៊ីដល់ទាំង25ខែក្រុងណាបងចាចាអូខេអញ្ចឹងបងស្រីអាចទៅទិញជីវរកា6ដុល្លារបញ្ចូលនៅលេខទូរស័ព្ទដៃរបស់បងបានដែរទេបងព្រោះដាច់លុយលុយនិយាយទៅបងចុងខែដាច់លុយហើយបងអូខេចុងខែដាច់លុយអញ្ចឹងបងអត់អាចទៅទិញជីវរកាបញ្ចូលនៅលេខទូរស័ព្ទដៃរបស់បងចាំបញ្ចូលយប់ចាំបញ្ចូលយប់96 53 21 8 64ទេបងអីគេណាអ្ហ៎គេបងគឺលេខទូរស័ព្ទដៃរបស់បងណាបងបញ្ចូលនៅលេខស៊ីមកាតហ្នឹងបងណាសុំម្ដងទៀតបងសុំម្ដងទៀតរត់ទៅបងចាចាសុំម្ដងទៀតបងទូរស័ព្ទដៃរបស់បងគឺមានលេខ096 53 21 364ណាបងចាចាអញ្ចឹងនេះគឺលេខបងបងមកទេបងចាលេខខ្ញុំបងបាទអញ្ចឹងខាងបងតម្រូវឲ្យបងបញ្ចូលទៅលកាដល់ក្នុងទីការរបស់បងដើម្បីជួយពីតបចូលជាមួយប៉ុនកុងទ័រដើម្បីបានលេខកងករណីជូនបងស្រីណាបងចាអញ្ចឹងបងមានប្រាក់6ដុល្លារទៅទីជាលកាស្មាតបងណាបញ្ចូលនៅលេខទូរស័ព្ទដៃរបស់បងដែរទេបងចាំយកបងចាំយកបានអត់មកប្រហែលដែរបងណាឬរត់បន្តិចណាឥឡូវខ្ញុំនៅសាលារៀនលវលនៅរៀនបរិញ្ញាបត្រលោកគ្រូនៅក្នុងថ្នាក់ហ្នឹងឯងមិនដឹងខ្ញុំបងស្រីគុំតែនៅក្នុងថ្នាក់រៀនទេបងចាចាចេញមកប្រហែលដែរចេញមក9ហើយចឹងរៀនអ្វីដែរបងខ្ញុំរៀននៅរៀនសកលវិទ្យាល័យសកលវិទ្យាល័យអ្វីដែរបង DBU សកលវិទ្យាល័យអ្វីដែរបង Bill Price បង Bill Price University ហ្នឹងទៅខាងស៊ីមីបងណាចាចាចឹងបងស្រីរៀនផ្នែកអ្វីដែរបងចាបងរៀនផ្នែកអ្វីដែរបងអឺរៀនផ្នែកគណនេយ្យអូខេរៀនផ្នែកគណនេយ្យចឹងខាងវិរៃរៀនផ្នែកគណនេយ្យបងណាចាចាចឹងបងស្រីនៅប្រហែលឆ្នាំទៀតបង2ឆ្នាំទៀតឡាយយូចាំទៅបងស្រីមានអាយុប្រហែលណាបងបងសួរខ្ញុំពីរដងអាយុអូគេសុំបញ្ជាក់ណាបង27បង27ហើយ27ឆ្នាំដល់ហើយអញ្ចឹងបងស្រីរៀបចំផ្ទះស្បែករបស់បងឲ្យស្អាតហើយបងទៅទិញជួយលើការអត់បានទៀតម៉ោង9ជុំបងទិញបានដែរទេបងខាងស្អាតបានគាត់បិទទ្វារហើយបងណាគេបិទអត់ទៀតផ្ទះបងស្អាតអូជួយសួរអូគេអត់ទុកចិត្តទេនេះបងដូចមិនតាណាទេនេះកម្មវិធីអីអញ្ចឹងដូចអត់សូវយល់ទេចង់និយាយថាកម្មវិធីត្រេះរង្វាន់ហ្នឹងដូចអត់សូវជាទុកចិត្តឥឡូវខាងខ្ញុំសុំថាថាបងស្រីបានដែរទេបងចាខាងខ្ញុំសុំហៅបងខាងបងជាបងស្រីបានដែរទេបងហៅមិនក៏បានដែរបងអត់អីទេហៅហៅយ៉ាងម៉េចដែរបងហៅមិនហៅមិនក៏បានហៅប្អូនក៏បានហៅបងក៏បានតាមបងគិតទៅហៅបងស្រីណាបងស្រីចាបាទអញ្ចឹងបងស្រីពីមុនក៏មានសង្សារឬក៏គឺសារហើយដែរបងហាមិនបានត្រូវសួររឿងអញ្ចឹងទៅវិញបងចង់ខាងបងចង់សួរបងណាបងណា
តាមបងមានគ្រួសារហើយនៅពីមុនអត់ធ្លាប់មានផងអូខេខ្ញុំបងអត់ដែរធ្លាប់មានសង្សារដែរឬទេអត់ទេអត់ដែរបងអត់មានទេបងអត់ដែរមានសង្សារទេ single រាប់ឆ្នាំហើយហ្នឹងហើយខ្ញុំបងអាចមានសង្សារបងបានដែរឬទេបានបានបានមិនដែរមានប៉ាប៉ាលឿនអឺមិនបងនិយាយអញ្ចឹងអត់ជិះទួចាជិះទួខាងបងសុទ្ធធ្វើសង្សារបងបានទេបងអត់កើតទេដែលស្គាល់ផងមកធ្វើសង្សារអីណាណៃអឡូជិះទួចាចាលើកអត់មកឬអត់អឡូចាជិះទួអឡូងលើអត់ការទៅទិញយឺតលើការបានដាក់ទីខ្លួនបងខ្ញុំនិយាយម្ដងទៀតថាខ្ញុំឥឡូវខ្ញុំកំពុងរវល់អញ្ចឹងហើយខ្ញុំអត់អាចទៅបានទេតោះខ្ញុំទៅនេះអូបងអធិស្ឋានបងប៉ុណ្ណឹងសិនហើយអញ្ចឹងខ្ញុំរវល់បន្តិចសិនសិនណាអឡូជួយជួយជួយបន្តិចសិនណាចាចាអញ្ចឹងចាំវងខទៅទៅអ្នកដំណងបបាញ់ខមកនេះណាចាចាចូលចាំបងខនេះដល់ឥឡូវសុំជឿសង្សាមួយសិនណាចាចាចាំជឿសង្សាឈ្មោះអ្វីដែរមានឈ្មោះអ្វីដែរឈ្មោះចក្រយាបងឈ្មោះចក្រយាដូចឈ្មោះបាត់ដូចឈ្មោះបាត់ហើយដូចឈ្មោះបាត់ឡនឡនដូចឈ្មោះបាត់ក៏ឈ្មោះក្រោយហ្នឹងចង់កុហកលេងអ្នកដូចជួបដូចជួបពួកអីអ្នកទេមកហ្នឹងសុំធ្វើសង្សាអញ្ចឹងកុហកឈ្មោះក្រោយទៅអញ្ចឹងជួយការជួយវាណាចាចាអកុក